តើមូលហេតុអីមូលហេតុចម្បងអីដែលធ្វើឲ្យស្នេហាដែលយើងធ្លាប់តែប្រាថ្នាចង់បានស្រឡាញ់យើងនឹកឃើញរាល់ថ្ងៃលះបង់គ្រប់បែបយ៉ាងដើម្បីគ្នាទៅវិញទៅមកហ្នឹងបែរជាប្រេះស្រាំហើយឈានដល់បែកបាក់ទៀតអញ្ចឹងខ្ញុំជឿថាយើងអាចគិតថាមូលហេតុចម្បងបែរជាមកពីអំពើផិតក្បត់ហើយព្រោះថាអំពើផិតក្បត់នេះគឺជាកំហុសដែលធំជាងគេនៅក្នុងទំនាក់ទំនងស្នេហាមានអំពើផិតក្បត់ហើយច្រើនតែបែកគ្នាប៉ុន្តែការពិតរឿងរ៉ាវស្នេហាប្រេះស្រាំបែកបាក់គ្នានេះវាមិនមែនកើតភាគច្រើនគឺមិនមែនកើតដោយសារតែអំពើផិតក្បត់ហ្នឹងទេវាកើតឡើងពីកំហុសតូចៗដែលយើងធ្វើជាមួយគ្នារាល់ថ្ងៃយើងយូរទៅវាបង្កជាបញ្ហាធ្វើឲ្យស្នេហាយើងប្រឆាបាទហើយអ្នកខ្លះទៀតទៅដល់បែកបាក់គ្នាតែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកកំហុសទាំង5ដែលប្តីប្រពន្ធធ្វើឲ្យចំណងស្នេហារបស់ខ្លួននឹងប្រឆាបន្តិចម្ដងបាទហើយខ្ញុំក៏នឹងជួយផ្ដល់ដំណោះស្រាយសម្រាប់កំហុសមួយនឹងដែរបាទកំហុសធំទី1ហ្នឹងគឺប្តីប្រពន្ធចង់ឈ្នះចង់ចាញ់គ្នាអញ្ចឹងមានន័យថានៅពេលដែលគាត់មានចំនួនជាមួយគ្នាចំនួនតូចទេប៉ុន្តែគាត់ចង់ឈ្នះគ្នាបាទគាត់ឆ្លោះគ្នាតំណាឆ្លោះគ្នាចង់ត្រូវរៀងខ្លួនដែរបាទអញ្ចឹងនៅពេលដែលមានអារម្មណ៍ថាខ្លួនណាមានខុសផងចង់អត់ព្រមចាញ់ទេត្រូវតែឈ្នះអញ្ចឹងម្នាក់ក៏ចង់ឈ្នះម្នាក់តែចង់ឈ្នះអញ្ចឹងនៅពេលហ្នឹងសុខចិត្តខាតរឿងធំក៏បានឲ្យតែឈ្នះរឿងហ្នឹងណាអញ្ចឹងអានេះជាកំហុសដែលយើងមើលរំលងយើងគិតថាយើងធ្វើត្រូវតែយកចង់យើងមិនអាចទូកំហុសវាអាចយុត្តិធម៌អញ្ចឹងប៉ុន្តែយើងដឹងថានៅពេលមានចំនួនមួយវាពេលខ្លះវាកើតឡើងដោយការ misunderstanding មានន័យថាយើងយល់ច្រឡំនឹងគ្នាយើងស្ដាប់គ្នាច្រឡំអញ្ចឹងយើងឆ្លោះគ្នាអញ្ចឹងម្ខាងសុទ្ធតែមានអារម្មណ៍ថាខ្លួនឯងត្រូវអញ្ចឹងនៅពេលដែលតាំងខ្លួនថាខ្លួនឯងត្រូវចង់ឈ្នះសុខចិត្តខ្មាស់គេក៏បានឆ្លោះគ្នាឲ្យគេដឹងឬក៏អ្នកខ្លះនោះផុសតាមបណ្ដាញសង្គមបណ្ដាញនេះទៀតដោយសារតែចង់ឈ្នះបាទអញ្ចឹងសួរថាចង់ឈ្នះបានមកវិញនៅពេលដែលយើងឈ្នះដៃគូយើងឈ្នះមែនពេលខ្លះយើងអាចឈ្នះដែរដោយសារតែយើងមានផុសតាងមានអីគ្រប់គ្រាន់ប៉ុន្តែអ្វីដែលយើងបាត់បង់នោះវាមិនអាច cover អ្វីដែលយើងឈ្នះនឹងទេអាឈ្នះនឹងវាបានប្រយោជន៍ទេក្នុងដៃគូស្នេហាជាប្តីប្រពន្ធការឈ្នះគ្នាទៅវិញទៅមកគឺជារឿងអត់ប្រយោជន៍បាទប៉ុន្តែយើងនឹងបាត់បង់គេហៅថាសុវត្ថិភាពផ្លូវចិត្តបាទបើប្តីឬប្រពន្ធឃើញដៃគូខ្លួនឯងប្រឹងយកឈ្នះអញ្ចឹងអាក្តីស្រឡាញ់នឹងវាលែងមានពេញដូចពីមុនទេវាចាប់ដើមថយឯណាគេហៅ emotional distance មានថាគម្លាតផ្លូវអារម្មណ៍នឹងចាប់ដើមមានដោយសារថាចង់ឈ្នះប្តីប្រពន្ធខ្លួនឯងអញ្ចឹងដំណោះស្រាយគឺយើងត្រូវតែរឿងដែលតូចហ្នឹងយើងព្យាយាមដោះស្រាយរួមគ្នាទៅមិនឲ្យវាទៅជា0វិញបាទយើងមិនមែនរឿងតូចហ្នឹងយើងបរិយាវាធំទេហើយវាធំហ្នឹងកាលណាយើងបរិយាវាធំហើយវាចប់តែថ្ងៃហ្នឹងមិនមែនថ្ងៃហ្នឹងបានថាវារឿងហ្នឹងវាកណាមួយថ្ងៃតែមួយថ្ងៃវាករហូតអញ្ចឹងយើងត្រូវព្យាយាមថាបើមានរឿងយល់ច្រឡំគ្នាអីមួយឬក៏មានចំនួនឲ្យតូចឡាយហ្នឹងយើងព្យាយាមដោះស្រាយរួមគ្នាហើយបញ្ចប់ចំនួនហ្នឹងបាទអញ្ចឹងក្នុងការដោះស្រាយបញ្ហាចង់ឈ្នះចង់ចាញ់គ្នានេះគឺត្រូវមានចាំបាច់ភាគីទាំងពីរហ្នឹងគឺថាព្រមចាញ់ដូចគ្នាបាទព្រមចាញ់ដូចគ្នាយើងបើថាគេថាយើងខុសប្តីយើងថាយើងខុសឬប្រពន្ធយើងថាយើងខុសយ៉ាងច្រើនយើងអាចថាអូបងច្រឡំអូនច្រឡំមកសុំទោសចេះយើងសន្យាម្ដងទៀតទោះជារឿងហ្នឹងយើងមិនបានធ្វើក៏ដោយប៉ុន្តែពេលខ្លះយើងលះបង់ដើម្បីស្នេហាយើងមិនចង់ឲ្យចំនួនហ្នឹងកើតឡើងយើងធ្វើចាញ់បើមិនចឹងទាំងពីរនាក់អាចធ្វើចាញ់ទាំងពីរគឺជារឿងល្អបំផុតប៉ុន្តែបើមិនជាយើងដឹងថាដៃគូយើងគាត់មិនព្រមចាញ់ទេគាត់ចរិតគាត់ព្រមចាញ់ទេបើគាត់ព្រមចាញ់យើងសឹកគិតចាញ់ទៅបើសម្រាប់ខ្ញុំជាការយកឲ្យយោបល់ហើយខ្ញុំជាមនុស្សប្រុសក្នុងចំនួនស្នេហាបើរឿងហ្នឹងបបាក់អរអ្នកឈ្នះចាញ់ទេយើងខ្ញុំថាយើងជាបរិសបាទថាបរិសចាស់បរិសសុកចិត្តចាញ់ចោះបាទហើយកាលណាយើងជាប្រពន្ធឃើញប្តីយើងចោះចាញ់យើងឃើញប្តីយើងស្លូតមិនតមាត់មិនអីហើយប្រកាយអត់ធ្មត់អីនេះយើងក៏មានមោទនភាពហើយបែរជាមានយើងចង់ជន់គាត់ថែមណាឬក៏យើង disrespect ណាមែនថានៅពេលដែលយើងឃើញប្តីយើងស្លូតមិនតមាត់យើងចាប់ដើមមិនគោរពប្តីយើងណាហើយយើងចាប់ដើមថាខ្លួនឯងនឹងមានឥទ្ធិពលមានអំណាចអញ្ចឹងយើងចាប់ដើម dominate ក៏មិនមែនជាវិធីសាស្ត្រល្អដែរព្រោះបើមិនជាយើងឃើញប្តីឬក៏ប្រពន្ធយើងគាត់មិនតមាត់គាត់អត់ធ្មត់គាត់ព្រមចាញ់ហើយយើងដកថយមួយជំហានដែរទៅបាទនេះគឺជាវិធីសាស្ត្រមួយល្អបំផុតក្នុងការដោះស្រាយចំនួនបាទអញ្ចឹងបើភាគីទាំងពីរមិនអាចធ្វើចាញ់ទាំងពីរបានទេក៏រកភាគីណាម្នាក់សុខចិត្តធ្វើចាញ់ទៅវិធីសាស្ត្រមួយទៀតយើងអាចនិយាយគ្នាមុនដែរ
សម្រាប់ប្តីប្រពន្ធយើងនិយាយគ្នាមុនណាយើងថាបងអូនឥឡូវចេះថ្ងៃក្រោយបើយើងឆ្លោះគ្នាណាយើងមានបញ្ហាអីយល់ច្រឡំនេះឆ្លោះគ្នាអ្នកណាដែលគិតថាខ្លួនឯងមានកំហុសអ្នកហ្នឹងសុំទោសមុនហ្មងឆ្លោះហើយសុំទោសហ្មងណាបាទយើងនិយាយគ្នាមុនចឹងហើយបើសិនជាឧទាហរណ៍ថាយើងឆ្លោះគ្នាយើងមានអារម្មណ៍ថាអេអញដូចខុសមែនvậyហ្នឹងមែនដូចមិនសមធ្វើចឹងសោះតែចឹងគួរគេខឹងមែនយើងតម្លាក់ចិត្តយើងបន្តិចសុំទោសតែមួយម៉ាត់គឺចប់ហើយរឿងស្នេហាឆ្លោះគ្នានេះគ្មានអីមានឥទ្ធិពលជាងពាក្យសុំទោសទេនិយាយឲ្យទន់ភ្លន់ឲ្យសុំទោសមួយម៉ាត់មនុស្សកាចខឹងបណ្ណាក៏បាត់ខឹងដែរណាចឹងយើងរៀនសុំទោសគ្នាទៅវិញទៅមកហើយយើងដាក់ម៉ូគ្នាចឹងទៅយើងអាចដាក់ម៉ូគ្នាណាមកម៉ូគ្នាដូចខ្ញុំនិយាយមិញហ្នឹងយើងអាចដាក់ម៉ូគ្នាទៅឥឡូវក្នុងកលៈទេសៈអញ្ចេះបងឯងធ្វើអញ្ចេះបងធ្វើអញ្ចេះបើអញ្ចេះអូនធ្វើអញ្ចេះបងធ្វើអញ្ចេះយើងនិយាយគ្នាមុនអញ្ចឹងណាបាទយើងមើលថាបើថាក្នុងស្ថានភាពហ្នឹងបើណាបើសិនជាប្តីយើងគាត់ធ្វើការខាងក្រៅហ្នឹងថ្ងៃហ្នឹងគាត់ធ្វើការច្រើនគាត់មានសម្ពាធច្រើននៅកន្លែងការងារយើងអត់អន់គាត់ខ្លះគាត់និយាយលើសលួសអីនេះយើងអត់ធ្វើខ្លះទៅអាហ្នឹងហើយដែលជាការយល់គ្នាទៅវិញទៅមកណាឬក៏បើសិនជាប្រពន្ធយើងថ្ងៃហ្នឹងកាចខុសពីធម្មតានិយាយអត់ដឹងក្បាលកតុយទេប៉ុន្តែយើងមើលស្ថានភាពដែរជួនកាលនៅផ្ទះហ្នឹងកូនធ្វើបាបគាត់ពេកកូនញ៉ៃញ៉ៃពេកហើយរបស់របរពេញផ្ទះហើយរឿងច្រើនផងអីផងណាអញ្ចឹងពេលខ្លះយើងសង្កត់អត់ធ្មត់គ្នាពិបាកគ្នាហត់ដែរទៅផ្ទះយើងមិនបាច់ឆ្លោះទេគាត់និយាយអីឆ្លើយនិយាយអីមិនគាត់បីនេះយើងធ្វើអត់លឺខ្លះទៅនេះគឺជាដំណោះស្រាយដែលយើងត្រូវតាំងចិត្តជាមុនក្នុងការដោះស្រាយបញ្ហាប្តីប្រពន្ធរបស់យើងកំហុសទី2គឺប្តីប្រពន្ធមើលបំណាំគ្នាអញ្ចឹងកាលណាដែលប្តីប្រពន្ធមើលបំណាំគ្នាមានន័យថាចាំចាប់កំហុសគ្នាទៅវិញទៅមកមែនទេអញ្ចឹងមនុស្សកាលណាតែមានគេចាំចាប់កំហុសគឺមានកំហុសរហូតហ្នឹងមនុស្សយើងមិនថាល្អប៉ុណ្ណាទេឲ្យតែមានអ្នកចាំចាប់កំហុសយើងគឺមានកំហុសព្រោះគេសង្កេតមើលតែកំហុសទេអាល្អអាត្រូវហ្នឹងគឺគេអត់ចាប់អារម្មណ៍ទេអញ្ចឹងកាលណាបើសិនជាប្តីប្រពន្ធហ្នឹងមើលបំណាំគ្នាទៅវិញទៅមកចាំចាប់កំហុសគ្នាទៅវិញទៅមកអានេះគឺជារឿងជាកំហុសដ៏ធំមួយដែលបង្កចំនួនដល់ប្តីប្រពន្ធហ្នឹងហើយបាទអញ្ចឹងពេលខ្លះយើងធ្វើរឿងច្រើនណាយើងគិតថាខ្លួនឯងធ្វើច្រើនណាហើយប្តីយើងឬក៏ប្រពន្ធយើងវាអត់សូវធ្វើសោះគឺដកស្មើយើងអញ្ចឹងដូចខឹងដូចចំណែនផងហើយចាំចាប់កំហុសគ្នាបាទឬក៏ធ្លាប់មានឆ្លោះគ្នាអីចង់ចាញ់គ្នាដូចចំណុចទី1ហ្នឹងប្រកួតប្រកែកគ្នាចង់ឈ្នះចាញ់គ្នាហើយចាប់ដើមមើលបំណាំគ្នារបៀបថាយើងគុំគួនអញ្ចឹងណាថាកែងអូនឯងហ្នឹងអួតអីប្រកែអីណាបងឯងនឹងប្រកែខ្លាំងណាស់ឥឡូវនេះនៅឃើញខុសអានេះអត់ធ្វើអានេះអានោះអញ្ចឹងអាហ្នឹងគឺជាការមើលបំណាំគ្នាចាំចាប់កំហុសគ្នាហ្នឹងគឺមានរហូតដល់កំហុសកាលណាយើងចាំចាប់គឺត្រូវតែមានដែរប៉ុន្តែយើងថ្លឹងថ្លែងមកថាកំហុសរបស់គាត់ហ្នឹងវាតិចតួចដែរយើងបិទភ្នែកទៅណាជួនណាគាត់មានគុណសម្បត្តិច្រើនហើយប៉ុន្តែយើងមិនមើលឃើញមិនឲ្យតម្លៃអាគុណសម្បត្តិហ្នឹងទេប៉ុន្តែយើងចាប់អារម្មណ៍ស្ដីឲ្យគាត់តែរឿងគុណវិបត្តិរបស់គាត់ទេពេលខ្លះប្រចាំគ្នាអញ្ចឹងទៅឧទាហរណ៍ថាកិច្ចការផ្ទះហ្នឹងមិនចង់ធ្វើម្នាក់ឯងបាទចង់ធ្វើស្មើគ្នាមិនឲ្យលើសខ្វះគ្នាអីអញ្ចឹងទៅក្នុងករណីដែលយើងចង់ឲ្យប្តីឬប្រពន្ធយើងជួយធ្វើកិច្ចការផ្ទះយើងអាចនិយាយគ្នាបានណាឥឡូវខ្ញុំបានថាយើងថ្ងៃហ្នឹងយើងសម្អាតផ្ទះយើងសួរទៅថាប្តីយើងតនេអត់មានពេលវេលាអត់ដល់យើងសម្អាតផ្ទះមកឲ្យជួយនេះអាការងារធ្ងន់មកឲ្យជួយលើកទៅណាអូនធ្វើអាការងារស្រាលជូតអីចឹងអានេះអញ្ចឹងយើងនិយាយគ្នាអញ្ចឹងទៅវាជាសារមួយដែលតាមពិតបានថាយើងចង់ឲ្យប្តីយើងធ្វើការដែរប៉ុន្តែយើងមិនបានចាប់កំហុសឬក៏ដេញគាត់ធ្វើឬក៏បន្ទោសថាគាត់មិនជួយធ្វើកិច្ចការផ្ទះទេប៉ុន្តែយើងយកឱកាសណាមួយហ្នឹងយើងរៀបចំជាការងារដែលយើងចែកគ្នាធ្វើអញ្ចឹងមកនេះជៀសវាងយើងចាប់កំហុសគ្នាទៅវិញទៅមកនៅពេលដែលឆ្លោះគ្នាយកកំហុសហ្នឹងមកនិយាយហើយថាអាហ្នឹងមកពីអូនឯងអត់ធ្វើមកបងឯងអត់ធ្វើណាមកពីអូនឯងអញ្ចឹងមកពីបងឯងអញ្ចឹងបាទអញ្ចឹងចាប់ដើមខឹងគ្នាអូនឯងចាំកំហុសបងអញ្ចឹងរាល់ថ្ងៃហ្នឹងណាឬក៏ពុនអូបងឯងរាល់ថ្ងៃចាប់ទៅមើលកំហុសអូនអញ្ចឹងអត់ដែលឃើញអូនធ្វើអីខ្លះបងធ្វើអីខ្លះណាចឹងអ្នកខ្លះគឺគាត់ពេលដែលគាត់ឆ្លោះគ្នាហ្នឹងគាត់យកអារឿងដែលគាត់មើលបំណាំហ្នឹងរឿងដែលគាត់ចាំចាក់កំហុសហ្នឹងយកមកឆ្លោះគ្នារឿងផ្សេងប៉ុន្តែយកអារឿងហ្នឹងមករំលឹកអញ្ចឹងវាធ្វើឲ្យរឿងហ្នឹងរឿងឆ្លោះគ្នាវាកាន់តែហិចទៅណាបាទអញ្ចឹងនៅពេលដែលគាត់ចង់ឈ្នះដៃគូគាត់ទៅលើកយកកំហុសផ្សេងដែលគាត់ធ្លាប់ចាប់កំហុសបានជាច្រើនហ្នឹងយកមករំលឹកទាំងអស់បាទហើយយើងនេះពេលខ្លះអត់ដឹងស្មានតាប្តីយើងប្រពន្ធយើងស្រឡាញ់យើងធម្មតាមានអត់ដឹងថាគាត់ចាប់កំហុសយើងក៏ព្រឿងអញ្ចឹងទេហើយនៅពេលដែលយើងដឹងថាប្តីយើងប្រពន្ធយើងចាំចាប់កំហុសយើងអញ្ចឹងយើងចាប់ដើមអន់ចិត្តទៅហើយអន់ចិត្តណា
ហើយកាលអន់ចិត្តបង្កើតជាអីបង្កើតទៅជា emotional distance ដែលខ្ញុំនិយាយមិញគឺការគម្លាតផ្លូវអារម្មណ៍ហ្នឹងចាប់ដើមឃ្លាតហើយបាទយើងត្រូវដឹងថាគម្លាតផ្លូវអារម្មណ៍វាកើតមុនគម្លាតផ្លូវកាយកាលណាយើងអស់អារម្មណ៍នឹងគ្នាហើយកាយក៏ចាប់ដើមឃ្លាតតាមនឹងដែរដំណោះស្រាយដូចខ្ញុំបាននិយាយមិញខ្លះហើយគឺនៅពេលណាដែលយើងចង់ឲ្យប្តីឬប្រពន្ធយើងធ្វើអីយើងនិយាយគ្នាហ្មងទៅបាទយើងនិយាយគ្នាថាឥឡូវបងឯងជួយធ្វើអាណាការងារនេះធ្ងន់អូនធ្វើអត់ដល់ទេអាការនេះរឿងគ្រោះថ្នាក់បងឯងជួយធ្វើទៅបងអូនធ្វើអានេះយើងបែងចែកគ្នាអញ្ចឹងទៅមិនដែលប្តីយើងមិនធ្វើឬក៏ប្រពន្ធយើងមិនធ្វើទេមកពីយើងចេះតែចាំមើលគាត់ធ្វើតាណាមកយើងអត់ព្រមនិយាយយើងខ្លាចអន់អញ្ចឹងណាពេលខ្លាចថាហេចាំមើលបើថាគេមានចិត្តធ្វើអាហ្នឹងល្អបើអត់មានចិត្តធ្វើជឿប្រើហ្មងអ្នកខ្លះមានផ្នែកកំណត់អញ្ចឹងមានកំណត់ថាអត់ប្រើសុខចិត្តបើថាអត់ធ្វើអត់ហ្មងបើថាមានចិត្តធ្វើណាបើសិនជាយើងមានផ្នែកកំណត់អញ្ចឹងគឺផ្នែកកំណត់ដូចជាកំហុសដែលខ្ញុំនិយាយហ្នឹងហើយគឺថាយើងមើលបំណាំគ្នាហើយយើងនិយាយបើកចំហទៅឲ្យខ្លាចជាទម្លាប់មែនថាយើងចង់ប្រើគ្នាធ្វើអីចង់ប្រាប់គ្នាអីយើងនិយាយត្រង់ណាយូរទៅជាទម្លាប់ហើយទី2នៅពេលដែលយើងឃើញកំហុសតូចរបស់គាត់ហ្នឹងយើងត្រូវគិតពីរឿងល្អរបស់គាត់ពីគុណសម្បត្តិរបស់គាត់វិញពេលយើងគិតពីគុណសម្បត្តិទៅយើងឃើញអាកំហុសហ្នឹងយើងមើលឡើងឃើញនិយាយទៅយើងមើលឡើងឃើញហ្មងគុណវិបត្តិហ្នឹងពេលខ្លះយើងប្រកាន់គាត់រឿងមួយនេះប៉ុន្តែពេលដែលយើងនឹកដល់គុណសម្បត្តិរបស់គាត់អាគុណវិបត្តិដែលយើងមើលឃើញនេះវាទៅជា0បាត់វាមើលឡើងឃើញណាអញ្ចឹងយើងត្រូវកលេចមើលទៅចំណុចល្អរបស់គាត់ឲ្យបានច្រើនពេលដែលយើងផ្ដោតរឿងវិជ្ជមានទៅលើគាត់ចំណុចល្អរបស់គាត់អញ្ចឹងរឿងកប៉ិកប៉ុកតូចហ្នឹងវាទៅជា0អស់ហើយយើងឡើងប្រកាន់ហើយកំហុសទី3គឺប្តីប្រពន្ធហ្នឹងគាត់មានក្តីរំពឹងខ្ពស់ពីគ្នាទៅវិញទៅមកពេលខ្លះក្តីរំពឹងទោះជាមិនខ្ពស់ក៏ដោយប៉ុន្តែកាលណាយើងមានក្តីរំពឹងពីគ្នាទៅវិញទៅមកវាជាកំហុសមួយដែលធ្វើឲ្យទំនាក់ទំនងស្នេហាហ្នឹងវាមានបញ្ហាដែរព្រោះឯនៅពេលដែលដៃគូរបស់យើងគាត់មិនធ្វើដូចអ្វីដែលយើងរំពឹងហ្នឹងយើងចាប់តាមអន់ចិត្តបាទយើងចាំមើលយើងរំពឹងមើលណាឧទាហរណ៍ថាគាត់រំពឹងថាប្តីគាត់ពេលមកដល់ផ្ទះហ្នឹងនិយាយផ្អែមល្ហែមដាក់គាត់ឲ្យអោបគាត់យ៉ាងឧទាហរណ៍ណាបាទគាត់រំពឹងអញ្ចឹងឬក៏ប្តីគាត់ទម្លាប់មកអញ្ចឹងទៅគាត់មានក្តីរំពឹងនឹងមួយប៉ុន្តែដែលថ្ងៃហ្នឹងប្តីគាត់មានបញ្ហានឹងឡើងធ្វើការ stress ផងរៀងខឹងផងមកដល់ផ្ទះនេះអត់បានអោបប្រពន្ធទេបាទហើយនិយាយក៏មិនសូវព្រោះភាសាដែរអញ្ចឹងប្រពន្ធខឹងអន់ចិត្តព្រោះរំពឹងថាប្តីមកដល់និយាយផ្អែមល្ហែមអោបថើបអីចឹងទៅអញ្ចឹងកាលណាដែលយើងមានប្តីរំពឹងហើយវាមិនដូចការគិតរបស់យើងវាជំរុញឲ្យយើងមានការអន់ចិត្តឬពេលខ្លះយើងចង់បានអីយើងចង់ធ្វើអីយើងអត់ប្រាប់អត់រំលឹកប្តីយើងឬក៏ប្រពន្ធយើងចាំមើលហ្មងថាគាត់ចាំអត់ឧទាហរណ៍ថាថ្ងៃកំណើតចុះឧទាហរណ៍ថ្ងៃកំណើតចឹងឧទាហរណ៍ថាប្រពន្ធហ្នឹងរំពឹងថាថ្ងៃកំណើតឬក៏ថ្ងៃខួបអាពាហ៍ពិពាហ៍ហ្នឹងប្តីនឹងធ្វើអីឲ្យ surprise ចឹងទៅបាទប្តីចាំមើលថាប្តីនឹងនឹកឃើញអត់បាទនិយាយស្រួលយល់ថាចាំមើលប្តីនឹកឃើញអត់តែដល់ពេលថាប្តីនោះពេលខ្លះក៏គ្នាភ្លេចដែរបាទมันមានបំណងទេអាចភ្លេចមែនធ្វើការងារច្រើនផងរឿងច្រើនទៅចង់ការភ្លេចនៅពេលភ្លេចនេះប្រពន្ធប្រកាន់ថារឿងប៉ុណ្ណានៃរឿងខួបអាពាហ៍ពិពាហ៍ប៉ុណ្ណានៃអត់ចាំឬក៏ពេលខ្លះចាំតែប្តីនឹងអត់ធ្វើនិយាយថាសកម្មភាពអី surprise ធ្វើអីឲ្យធំដុំអញ្ចឹងក៏អន់ចិត្តដែរហើយពេលខ្លះបើខឹងងឲ្យប្តីដឹងប្តីឃើញទៅប្តីលួងប្តីទិញឲ្យទៅលួងវិញទៅអត់អីទេណាអ្នកខ្លះគុំយកមកបាទអត់មាត់ហើយទៅជាកំហឹងនឹងខ្លួនឆ្លោះគ្នារឿងផ្សេងដោយសារតែរឿងហ្នឹងបាទនិយាយទៅចេះតែចង់ឆ្លោះគ្នាដោយសារតែប្តីអត់នឹកឃើញរឿងធ្វើខួបកំណើតឬក៏ខួបអាពាហ៍ពិពាហ៍អីហ្នឹងអញ្ចឹងក្តីរំពឹងវាមានច្រើនមិនមែនមានតែប៉ុណ្្នឹងប៉ុន្តែគាត់ថានេះជាឧទាហរណ៍ខ្ញុំឧទាហរណ៍និយាយឲ្យស្រួលយល់អញ្ចឹងដំណោះស្រាយសម្រាប់បញ្ហាហ្នឹងគឺយើងកាត់ក្តីរំពឹងនឹងឲ្យទាបបំផុតមកយើងរំពឹងចោះប៉ុន្តែបើសិនជាមិនបានដូចចិត្តយើងត្រូវយល់ពីហេតុផលពីស្ថានភាពដែរបាទយើងហើយក៏យើងកុំរំពឹងខ្ពស់ពេកព្រោះក្តីរំពឹងនរណាក៏មានដែរហើយមនុស្សកើតការអន់ចិត្តគឺកើតចេញពីក្តីរំពឹងហ្នឹងហើយបើយើងរំពឹងកាន់តែខ្ពស់យើងខូចចិត្តកាន់តែខ្លាំងយើងរំពឹងនឹងឲ្យទាបឬក៏មិនមានតែម្ដងក៏ល្អដែរបាទដូចក្នុងករណីថាយើងចង់រៀបចំកម្មវិធីមួយគួរអាពាហ៍ពិពាហ៍មួយសម្រាប់ស្នេហាយើងតែ2នាក់ហ្នឹងណាអញ្ចឹងចិត្តដល់ថ្ងៃឬមុនដល់ថ្ងៃហ្នឹងយើងប្រាប់យើងនិយាយគ្នាហ្មងបាទមិនបាច់ចាំមើលទេយើងនិយាយមួយប្តីយើងមួយប្រពន្ធយើងថាអូនបងទឹកក្រោយគួរអាពាហ៍ពិពាហ៍យើងរៀបចំកម្មវិធីអីបន្តិចហៅគ្រួសារឲ្យកូនចូលមិនធ្វើអីឲ្យវារៀងជាអនុស្សាវរីយ៍គួរចងចាំតិចយើងទៅណាយើងកក់
កន្លែងក៏អត់តែក៏មហូបអាហារអីមួយគ្នាយើងចែកគ្នាបាទធ្វើកម្រងមួយគ្នាទៅអានោះតាមពិតបង្កើតជាក្តីស្រឡាញ់ថែមទៀតផងបាទឧទាហរណ៍ដល់បញ្ហាមួយទៀតឧទាហរណ៍ថាយើងរំពឹងថាប្តីយើងមកដល់ផ្ទះនិយាយផ្អែមល្ហែមជាមួយយើងអោបយើងអីដូចខ្ញុំនិយាយខាងដើមអញ្ចឹងបើមិនតែយើងរំពឹងថាប្តីធ្វើអញ្ចឹងយើងផ្ដល់ប្តីរំពឹងឲ្យគាត់វិញហ្មងទៅពេលដែលគាត់មកដល់ផ្ទះកុំចាំបាច់ថាគាត់ត្រូវតែនិយាយ sweet មួយយើងមកយើង sweet ទៅវិញតោះតែគាត់អោបយើងមកយើងអោបទៅវិញមិនបាច់ទេពេលមកដល់ហ្នឹងយើងនិយាយ sweet មុនទៅយើងអោបមុនទៅហើយនៅពេលហ្នឹងបើសិនជាគាត់កំពុងតែខឹងគាត់អារម្មណ៍មិនល្អគាត់អាចមានអារម្មណ៍ល្អវិញដែរមកដល់ផ្ទះប្រពន្ធអោបថើគាត់អញ្ចឹងណាអញ្ចឹងពេលខ្លះយើងអាក្តីរំពឹងដែលយើងមានហ្នឹងយើងផ្ដល់អ្វីដែលយើងរំពឹងទៅប្តីយើងវិញទៅប្រពន្ធយើងវិញទៅបាទអញ្ចឹងគ្មានប្តីប្រពន្ធណាដែលមិនចូលចិត្តប្រពន្ធខ្លួនឯងមកអោបថើបឬក៏ប្តីខ្លួនឯងមកអោបថើបទេគ្មានទេយើងធ្វើទៅវាអត់មានខាតទេពងថតវាហើយពងនេះពងនៅស្ទូឌីយោនេះពងនៅស្ទូឌីយោគាត់ពងប៉ាពងថតប៉ាពងថតនេះប៉ាពងថតចូលកាមេរ៉ានេះកូនកលមកពងយើងដៃពុនកូនកលមកនេះបាទបិទកាមេរ៉ាសិនមកកំហុសទី4ហ្នឹងគឺប្តីប្រពន្ធជប់ធ្វើរឿងតូចៗដែលធ្លាប់ធ្វើពីមុនមកដែលជារឿងតូចប៉ុន្តែវាមានសារៈសំខាន់វាមានក្តីស្រឡាញ់ហើយជាពិសេសបង្ហាញពីភាពស្និទ្ធស្នាលនឹងគ្នាទៅវិញទៅមកហ្នឹងគឺគាត់ជប់ធ្វើដោយសារតែគាត់នៅជាមួយគ្នាច្រើនឆ្នាំយូរតែគាត់គិតថាហ្នឹងលែងមានប្រយោជន៍តែពិតបើសិនជាគាត់មើលរំលងចំណុចតូចហ្នឹងគឺជាការខាតបង់បន្តធ្ងន់ធ្ងរដែរដោយសារតែវាធ្វើឲ្យកម្រិតស្នេហាហ្នឹងវាកាន់តែឃ្លាតឆ្ងាយដែលខ្ញុំនិយាយខាងដើមថាជា emotional distance ហ្នឹងរឿងតូចៗនេះដូចជាការនិយាយ good night ដាក់គ្នាបាទស្រឡាញ់បងស្រឡាញ់អូនស្រឡាញ់បងនឹកអូនណាស់អីហ្នឹងបាទដែលយើងធ្លាប់តែស្រឡាញ់គ្នាពីដំបូងហ្នឹងយើងតែងតែមុនចូលគេយើងតែងនិយាយថា good night អូនស្រឡាញ់ឬក៏ good night បងស្រឡាញ់ព្រឹកឡើងយើងនិយាយថា good morning good morning បង good morning អូនហ្នឹងបាទហើយអាសាសួរថាអូនញ៉ាំបាយនៅបងញ៉ាំបាយនៅបងនឹកអូនណាស់ហើយអូននឹកបងពងធ្វើអីអានតិចហ្នឹងតែពិតយើងមិនត្រូវចោលវាទេបាទយើងនៅតែធ្វើអញ្ចឹងជាប្រចាំទៅព្រោះថានេះវា small action បាទណាវាជាសកម្មភាពតូចតាចប៉ុន្តែវាមានឥទ្ធិពលខ្លាំងមែនតើណាបើមិនតែយើងមិននៅក្បែរគ្នាទេណាប្រពន្ធនៅផ្ទះប្តីនៅធ្វើការយើងអាចមកសម្រាប់អីសួរអូនញ៉ាំបាយនៅផ្ទះកូនមិនហើយអីមិនអញ្ចឹងទៅណាយើងសួរអញ្ចឹងទៅណាហើយបើទោះបីជាយើងគេងជាមួយគ្នាក៏យើងរៀបគេងក៏យើងនិយាយ good night ដាក់គ្នាដែរនេះជារឿងតូចប៉ុន្តែវាមានឥទ្ធិពលខ្លាំងណាស់ទាក់ទងនឹងរឿងស្នេហាបាទជាមួយកូនយើងក៏អញ្ចឹងដែរយើងមានកូនមុននឹងចូលគេងយើងត្រូវតែ good night បាទ good night នេះគឺត្រូវប្រើមកពេញមួយជីវិតអញ្ចឹងហ្មងអត់ចោលទេអានតិចនេះគឺវាជាចំណងនៅស្អិតល្មុតធ្វើឲ្យស្នេហាហ្នឹងវាកាន់តែស៊ីជម្រៅដូចជាកម្មវិធីនៅថ្ងៃកំណើតថ្ងៃអីហ្នឹងបើមានលទ្ធភាពយើងអាចធ្វើអីតិចតួចទៅបាទដូចជាយើងមាននំមួយហើយធ្វើរួមគ្នាជាមួយនឹងគ្រួសារទៅគ្រប់សមាជិកគ្រួសារត្រូវធ្វើទាំងអស់គ្នាហើយយកពេលហ្នឹងមកជួបគ្នានិយាយគ្នាបលែងគ្នារឿងតូចតាចទេប៉ុន្តែវានាំមកនៅភាពសប្បាយរីករាយដល់គ្រួសារហើយជាពិសេសនៅពេលដែលប្តីឬក៏ប្រពន្ធយើងគាត់ធ្វើអីល្អធ្វើអីសម្រាប់គ្រួសារហ្នឹងយើងទៅសើប្រើពាក្យទៅសើទន់ភ្លន់ផ្អែមល្ហែមទៅយើងទៅសើស្នាដៃប្រពន្ធយើងធ្វើម្ហូបអញ្ចឹងទៅយើងទៅសើប្តីយើងជួយមើលកូនអញ្ចឹងទៅបាទយើងទៅសើគ្នាទៅវិញទៅមកទោះរឿងដែលមិនត្រូវសរសើរក៏ដោយប៉ុន្តែពាក្យសរសើរមួយម៉ាត់វាមិនជាប្របាក់អីនិយាយទេបាទមានពាក្យអរគុណមានពាក្យសុំទោសពេលធ្វើខុសយើងសុំទោសសុំអីនេះជារឿងតិចតួចតែមិនឥទ្ធិពលខ្លាំងអញ្ចឹងបើសិនជាប្តីប្រពន្ធចាប់ផ្ដើមគិតថារឿងនេះវាលែងមានអត្ថន័យលែងមានឥទ្ធិពលនៅក្នុងគ្រួសារដោយសារតែនៅជាមួយគ្នាច្រើនឆ្នាំហើយមិនបាច់គាត់ណាយអូនសម្លាញ់អីទេណាអ្នកខ្លះគាត់គិតអញ្ចឹងគាត់ថាកូន3កូន4ហើយនៅស្អីអូនសម្លាញ់បងសម្លាញ់អីធុញនេះគឺជាកំហុសមួយដែលយើងសាងមិនដឹងខ្លួនដែលវាអាចប៉ះពាល់ទៅដល់ចំណងស្នេហាហើយធ្វើឲ្យដៃគូយើងមើលមកឃើញថាស្នេហាយើងវាដូចជាលែងមានភាពផ្អែមល្ហែមស្និទ្ធស្នាលដូចមុនហើយអញ្ចឹងសម្រាប់ដំណោះស្រាយគឺស្រួលទេគឺយើងត្រូវចាប់ផ្ដើមធ្វើឲ្យនៅឡើងវិញបាទដោយតែពេលខ្ញុំរៀបរាប់ខាងដើមនោះយើងធ្វើឡើងវិញទៅបាទយើងចាប់ផ្ដើមចេះសរសើរការខិតខំប្រឹងប្រែងរបស់ប្តីរបស់ប្រពន្ធយើងសរសើរប្រពន្ធយើងធ្វើកិច្ចការផ្ទះមើលកូនយើងសរសើរប្តីយើងធ្វើការហត់នឿយចិញ្ចឹមគ្រួសារយកចិត្តទុកដាក់គ្រួសារអញ្ចឹងទៅបាទរៀបចូលគេយើង good night និយាយពាក្យផ្អែមល្ហែមជាមួយគ្នាហើយក៏យើងត្រូវបង្រៀនកូនពីទម្លាប់ល្អនឹងដែរព្រោះកូនកាលណាគាត់រស់នៅក្នុងគ្រួសារមួយដែលផ្អែមល្ហែមទន់ភ្លន់គាត់ក៏ខ្លាចទៅជាមនុស្សបែបហ្នឹងដែរអញ្ចឹងពាក្យតិចតួចហ្នឹងគឺវាមិនខាតបង់អីទេយើងអាចរៀននិយាយវាឡើងវិញដើម្បីរឹតចំណងស្នេហាយើងឲ្យនៅតែល្អប្រសើរសម្រាប់កំហុសទី5ហើយក៏ជាបញ្ហាចម្បងក្នុងរឿងស្នេហាដែរហ្នឹងគឺជាទំនាក់ទំនងស្នេហាបាទ
ចឹងតំណែងស្នេហាវាមាន2យ៉ាងអាចនិយាយបែងចែកជា2គឺស្នេហាផ្នែកអារម្មណ៍និងផ្នែករាងកាយយើងបាទចឹងជាធម្មតាវាមានតំណែងគ្នាបើសិនជាយើងអត់មានអារម្មណ៍ស្នេហាជាមួយគ្នាទេក៏វាមិនឈានទៅដល់តំណែងរាងកាយដែរប៉ុន្តែពេលខ្លះក៏អាចមានកើតឡើងដែរដោយសារมันមានអារម្មណ៍អីជាមួយគ្នាមានអារម្មណ៍ស្នេហាជាមួយគ្នាទេប៉ុន្តែក៏នៅត្រូវការតំណែងស្នេហាផ្លូវកាយដែរប៉ុន្តែយើងមិនចង់បានតំណែងស្នេហាអញ្ចឹងទេអញ្ចឹងយើងត្រូវតែកសាងពីតំណែងផ្លូវអារម្មណ៍ទៅមុនបាទអញ្ចឹងអ្វីទៅជាតំណែងផ្លូវអារម្មណ៍ហ្នឹងតំណែងផ្លូវអារម្មណ៍គឺជាសកម្មភាពដែលយើងផ្ដល់ឲ្យដៃគូរបស់យើងហ្នឹងមានអារម្មណ៍ថាឲ្យគាត់យល់ថាយើងស្រឡាញ់គាត់យើងត្រូវការគាត់ជីវិតយើងហ្នឹងយើងចង់នៅជាមួយគាត់អញ្ចឹងទៅអញ្ចឹងពេលដែលគាត់ទទួលអារម្មណ៍ហ្នឹងគាត់មានអារម្មណ៍ថាគាត់មានតម្លៃហើយគាត់ដឹងថាប្រពន្ធឬប្តីគាត់ស្រឡាញ់គាត់អញ្ចឹងទៅគាត់ស្រឡាញ់វិញអញ្ចឹងដែរវាកសាងតំណែងហ្នឹងចេញពីអារម្មណ៍ហ្នឹងបាទអញ្ចឹងតើធ្វើម៉េចដែលយើងអាចកសាងតំណែងស្នេហាផ្លូវអារម្មណ៍ឲ្យបានល្អគឺយើងអាសារឿងស្នេហាយើងនិយាយផ្អែមល្ហែមអញ្ចឹងយើងរំលឹកអនុស្សាវរីយ៍ផ្អែមល្ហែមជាមួយគ្នាបាទមានន័យថាទោះបីយើងមានកូនច្រើនមានការងាររវល់ក៏ដោយប៉ុន្តែរឿងស្នេហារបស់យើងអត់ចោលទេយើងត្រូវតែរកឱកាសផ្អែមល្ហែមជាមួយគ្នា switch ជាមួយគ្នាបាទអញ្ចឹងយើងអាចមួយអាទិត្យដើរលេងយើងណាត់នប់ជួបគ្នាម្ដងទៅមួយអាទិត្យឬពីរអាទិត្យតាមពេលវេលាដែលយើងមានមួយអាទិត្យយើងណាត់គ្នាធ្វើជាគូសង្សារដើរលេងហើយយើងរកពេលវេលាឬក៏កន្លែងណារ៉ូមែនទិករំលឹកអនុស្សាវរីយ៍ស្នេហាយើងពេលយើងជួបគ្នាយើងនិយាយទៅរឿងស្នេហាទៅបានហើយមិនបាច់និយាយរឿងគ្រួសារមិនបាច់និយាយរឿងកូនមិនបាច់និយាយរឿងអីផ្សេងទេនិយាយរឿងស្នេហាផ្អែមល្ហែមហើយយើងញាក់ញក់អីរបៀបថាជាស្នេហាបាទជាស្នេហាហ្នឹងគេហៅថាemotional intimacy ណាបាទមានថាទំនាក់ទំនងស្នេហាហ្នឹងតាមពិតទៅវាមានទម្ងន់ជាងទំនាក់ទំនងផ្លូវកាយទៀតដោយសារតែទំនាក់ទំនងស្នេហាផ្លូវកាយហ្នឹងវាកើតចេញពីអារម្មណ៍របស់យើងហ្នឹងកាលណាយើងមានអារម្មណ៍ស្នេហាយើងស្រឡាញ់បាទយើងចង់នៅជាមួយនឹងប្តីឬក៏ប្រពន្ធយើងណាបើមិនយើងអត់អារម្មណ៍យើងអត់ចង់ទេណាហើយកាលណាយើងអត់ចង់យើងមានគម្លាតបាទគម្លាតនេះវាកើតចេញពីគម្លាតអារម្មណ៍មុនគេដែលហៅថា emotional distance ដូចខ្ញុំនិយាយខាងដើមហ្នឹងអញ្ចឹងរាល់កំហុសដែលខ្ញុំរៀបរាប់ពីលើចុះក្រោមហ្នឹងសុទ្ធតែបង្កឲ្យមាន emotional distance ហើយកំហុសដែលធំជាងគេគឺអាទី5ហ្នឹងឯងដែលបើសិនជាអស់គេហៅថាអស់មโนសញ្ចេតនាស្នេហាគេថាអស់ចិត្តមិនចឹងស្នេហាភាគច្រើនគឺកើតឡើងសាររឿងអស់ចិត្តហ្នឹងតាអញ្ចឹងយើងត្រូវកសាងអាហ្នឹងឲ្យបានល្អបាទអាសាអ្នកដើរលេងនិយាយរឿងស្នេហានិយាយអីហ្នឹងបាទយើងអត់ចោលទេទោះយើងចាស់ប៉ុណ្ណាយើងមិនរវល់ប៉ុណ្ណាយើងមិនអាចចោលហ្នឹងបានទេយើងត្រូវបង្កើតឱកាសអារម្មណ៍នេះឲ្យស្និទ្ធស្នាលគ្នាសិនហើយដើម្បីឲ្យវាឈានទៅដល់ទំនាក់ទំនងផ្លូវកាយហ្នឹងបាទអញ្ចឹងវាមានទំនាក់ទំនងគ្នាទាក់ទងនឹងអារម្មណ៍ហើយនឹងផ្លូវកាយ